មាតរត្យសានគាចុងចិត្ត្រៃស្វាកុមកម្មវិធីព័ត៌មានសិល្បៈកសានរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈកសានគឺមកជ្រាបពីមូលហេតុប៉ັດដែលធ្វើឲ្យតារាចំរៀងដល់បីឈ្មោះនរដមបាត់មកសនឆឹងពីវិស័យសិល្បៈ អរិយាពេជិជាចានឆ្នាំចុងក្រោយនេះតារាជាងចាស់ដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញលោកឈឿនឧត្តមត្រូវបានគេសង្កេតឃើញថាលោកហាក់ស្ងប់ស្ងាត់បាត់មុខសូនឆឹងនៅក្នុងវិថីសិល្បៈដែលធ្វើឲ្យមហាជនអ្នកគាំទ្រលោកមានការងឿងឆ្ងល់ជាខ្លាំងយ៉ាងណាមិញអ្នកនាងសិនឧត្តមផល្លាបានបង្ហើបឲ្យដឹងបែបព័ន្ធទៅនឹងការបាត់មុខនៅក្នុងពិភពសិល្បៈអរិយាពេជិជាចានឆ្នាំ២សំណាក់តារាជំនាញបែបមនុស្សសេចក្តីតនាលោកឈឿនឧត្តមគឺដេះសារតែមានតារាជំនាញស្រកកក្រោយច րան ទៅបន្សើមានការអញ្ជើញ អីឡង់នៅតាមស្ថានីយ៍ត្រួតទោះស្រាប់ពេដែលលោកមានបញ្ហាជ្រមុះនឹងបំពង់កទៀតនោះទើបការងារសិល្បៈស្ងប់ស្ងាត់តែម្ដងជាស្ដេចអ្នកនាងសិនឧត្តមផល្លាដែលជាម្ចាស់ភិក Movie Star Research បានបង្ហើបឲ្យដឹងអំពីជីវិតបច្ចុប្បន្នរបស់តារាចម្រៀងដ៏ល្បីឈ្មោះគឺលោកឈឿនឧត្តមជាពិសេសនោះគឺមូលហេតុនៃការក ্লি ះឆ្ងាយពីសិល្បៈរបស់តារាចម្រៀងលោកនេះមួយរយៈចុងក្រោយនេះការងារសិល្បៈរបស់លោកឈឿនឧត្តមហាក់ដូចជាស្ងប់ស្ងាត់ធ្វើឲ្យទស្សនិកជនហាក់មានការងឿងឆ្ងល់ថាតើលោកបាត់ អ្នកលោកបានបញ្ជាក់ថាតាមពិតលោកមិនបានបាត់តើណាទេតែដោយសារតែមានតារាចម្រៀងប្អូនប្អូនចំនួនក្រោយច្រើនទៅបានជាមិនសូវមានការអញ្ជើញលោកឲ្យឡើងច្រៀងតាមស្ថានីយ៍ទទួនឹងម្យ៉ាងទៀតលោកមានបញ្ហាជំងឺច្រមុះនិងបំពុងកអរយុពពេល4ឆ្នាំហើយទៅកាងាសិល្បៈស្ងាត់ស្ងាត់បែបនេះទៅតែពេលនេះលោកបានជាសះស្បើយពីជំងឺអ្នកនាងសិទ្ធឧត្តមផល្លាបានប្រាប់បន្តថាសប្តាហ៍ថ្ងៃនេះលោកមានវ័យ43ឆ្នាំហើយបច្ចុប្បន្ននេះកราวពីកាងាលោកឈឿនឧត្តមនៅតែ បានតោអាចិបជាតារាចម្រៀងប្រចាំផោជនីឋានពិភពរិត្រីរួមជាមួយតារាចម្រៀងជើងចាស់ជាចរានឌួងគោរំលឹកផងដែរថែលោកឈឿនឧត្តមគឺជាតារាចម្រៀងដ៏ល្បីល្បាញផ្នែកចម្រៀងមនុស្សចិត្តណែលោកចៅប្រឡោកនៅក្នុងពិភពសិល្បៈនាឆ្នាំ1998តាមរយៈការប្រឡងចម្រៀងនៅក្នុងកម្មវិធីកិលងតារារបស់ស្ថានីយ៍ទូរទស្សន៍ប៉ះលេខ5ដោយលោកបានទទួលចិលិភីលេខ2និងក្រៃមកក្រុមមានកែឈ្មោះល្បីល្បាញខ្លាំងនៅក្នុង តកណ្ដាលរះស្មីស្ទឹងសង្កែមានដូចជាបតខ្លាចរការដែកអោបស្រមោរនុយខៃប្រាំងទឹកភ្នែកជន់ពេលទូរសាពអ្នកណែនិងប្រពន្ធនានាគេណព្រមទាំងបតចំរៀងល្បៃមួយចំនួនទៀត